ប៉ាឈប់មកតាមអែបអបម៉ាក់កូនរាល់ថ្ងៃបានអត់កូនប្រាប់ប៉ាប៉ុន្មានដងហើយថាឈប់ឲ្យអោកាត់ឈប់អោកាត់ទៅនៅតែមិនព្រមស្ដាប់ទៀត ណែនេះជាប្រពន្ធរបស់ប៉ាតើបើប៉ាមិនអោបប្រពន្ធប៉ាឲ្យប៉ាទៅអោបអ្នកណា ប៉ាចង់ទៅអោបអ្នកណាក៏ទៅតែហាមអោបម៉ាក់របស់កូនជាដាច់ខាតម៉ាក់អ្នកបង្កើតកូនមកទៅដៃមានតែម៉ាក់កូនម្នាក់គាត់ដែលមានសិទ្ធិអោបហើយក៏កើមិនបានបង្កើតប៉ាមកផងនឹង ចុះក៏មិនមែនជាប្រពន្ធប៉ាដែរទេអីទៅលេងកន្លែងផ្សេងទៅ ប្រពន្ធរបស់ប៉ានឹងចាប់តាំងពីមានកូនប្រុសសំណាំជាម្នាក់នេះមកកាត់លេងស្រឡាញ់ប៉ាហើយដឹងនៅប៉ានៅតែហ៊ានមកដណ្ដើមម៉ាក់ជាមួយកូននៅចំពោះមុខកូនរាល់ថ្ងៃទៀតក្នុងទូរទស្សន៍គេនិយាយថាអីដឹងអត់មិនសមរម្យត្រូវតែសោះ រឿងល្អៗក្នុងទូទស្សន៍មិនក៏មិនទៅរៀនតាមខ្លះបើគ្មានប៉ាតើមានឯងមកពីណារាល់ថ្ងៃនេះ ប៉ាអីរាល់ថ្ងៃឲ្យតែនិយាយរឿងតែថាបើគ្មានប៉ាគឺគ្មានកូនកូនមិនជឿឡើយនៅខាងក្រៅមានក្មេងច្រើនណាស់មានតែកូនម្នាក់គត់ដែលស្ម័គ្រចិត្តហៅថាប៉ាប៉ាហ្នឹងបើមិនជឿប៉ាសាចេញទៅសួរគេមើលទៅក្រៅពីកូនតើមានអ្នកណាគេព្រមហៅប៉ាថាប៉ាទៀត